ពូទីនបញ្ចេញនាវាមុជទឹកនុយក្លេអ៊ែរជាលើកដំបូងដែលជាការព្រមានដ៏គួរឲ្យព្រួយបារម្ភទៅលើលោកខាងលិចនាវាមុជទឹក Khabarovsk របស់លោកវ្លាឌីមៀពូទីនដែលត្រូវបានគេហៅថានាវានៃថ្ងៃវិនាសនេះអាចផ្ទុកអាវុធនុយក្លេអ៊ែរបានសូមជួយចុច Subscribe Channel YouTube SNT Voice ដើម្បីទទួលបានព័ត៌មានអន្តរជាតិថ្មីៗជុំវិញពិភពលោកសូមអរគុណនាវានេះត្រូវបានដាក់ឲ្យធ្វើតេស្តជាលើកដំបូងដែលត្រូវបានចាត់ទុកថាជាសារព្រមានដ៏គួរឲ្យភ័យខ្លាចទៅកាន់លោកខាងលិចនាវាមុជទឹកនេះអាចផ្ទុក Poseidon ប្រដាប់ដោយក្បាលគ្រាប់នុយក្លេអ៊ែររហូតដល់6គ្រាប់អាវុធទាំងនេះត្រូវបានរចនាឡើងសម្រាប់ប្រតិបត្តិការក្រោមទឹកហើយរុស្ស៊ីអះអាងថាវាមានសមត្ថភាពបង្កការខូចខាតយ៉ាងធ្ងន់ធ្ងរនាវាមុជទឹកទម្ងន់ប្រមាណ10,000តោនបានចេញដំណើរយ៉ាងស្ងាត់ស្ងៀមចូលទៅក្នុងសមុទ្រកាលពីសប្តាហ៍មុនដើម្បីចាប់ផ្ដើមការធ្វើតេស្តអាវុធ តូពេដូ Poseidon ត្រូវបានរាយការណ៍ថាមានចម្ងាយប្រតិបត្តិការជាង6000គីឡូម៉ែត្រនិងអាចមុជទឹកបានជម្រៅប្រហែល1000ម៉ែត្រជម្រៅនេះជិតស្មើនឹងជម្រៅដែលបំពង់បង្ហូរប្រេងនិងឧស្ម័នមួយចំនួនរបស់អង់គ្លេសនៅក្រោមសមុទ្រអ្នកជំនាញខ្លះបានអះអាងថាការផ្ទុះអាវុធ Poseidon នៅក្រោមទឹកអាចបង្កការខូចខាតយ៉ាងធ្ងន់ធ្ងរហើយក្នុងសេណារីយ៉ូធ្ងន់ធ្ងរអាចបង្ករលកសមុទ្រធំៗស្រដៀងនឹងរលកស៊ូណាមីការព្រមានកាន់តែតានតឹងរវាងរុស្ស៊ីនិងអង់គ្លេសការដាក់បង្ហាញអាវុធនេះកើតឡើងនៅពេលនាយករដ្ឋមន្ត្រីអង់គ្លេសលោក Burnham បានបញ្ជាក់ជាថ្មីថាអង់គ្លេសនឹងបន្តគាំទ្រអ៊ុយក្រែននិងសន្យាបញ្ជូនដ្រូនអង់គ្លេសបន្ថែមទៅជួយក្នុងសង្គ្រាមការប្រកាសនេះបានធ្វើឲ្យមន្ត្រីនិងអ្នកផ្សព្វផ្សាយព័ត៌មានគាំទ្ររដ្ឋាភិបាលរុស្ស៊ីខឹងសម្បាយ៉ាងខ្លាំងអ្នកអត្ថាធិប្បាយទូរទស្សន៍រដ្ឋរុស្ស៊ីលោក Solovyov បានគំរាមថាអង់គ្លេសគួរតែត្រៀមខ្លួនប្រឈមមុខនឹងអាវុធ Poseidon ស្ថានទូតរុស្ស៊ីក៏បានព្រមានថាបើអង់គ្លេសជួយអ៊ុយក្រែនពិតមែនពួកគេនឹងត្រូវខាតបង់វិញដូចគ្នាប៉ុន្តែលោក Burnham បានបដិសេធការព្រមាននេះហើយបញ្ជាក់ថាអង់គ្លេសនឹងមិនក្លាយជាសម្ព័ន្ធមិត្តដែលបោះបង់ដៃគូនៅពេលមានវិបត្តិនោះទេរុស្ស៊ីបង្កើនសម្ពាធលើ NATO ការគំរាមកំហែងពីរុស្ស៊ីបានកើនឡើងខណៈលោកពូទីនកាន់តែបង្កើនសម្ពាធនិងសាកល្បងលើការឆ្លើយតបរបស់ NATO កាលពីឆ្នាំមុនលោកពូទីនបានអះអាងថាអាវុធ Poseidon គឺជាអាវុធដែលមិនអាចស្ទាក់ចាប់បានទេដោយនិយាយថាគ្មានវិធីអាចបញ្ឈប់វាបានអាវុធដែលដាក់ឈ្មោះតាម Poseidon នេះដែលជាព្រះសមុទ្រដ៏មានអំណាចក្នុងទេវកថាក្រិកត្រូវបានអភិវឌ្ឍតាំងពីឆ្នាំ2002អតីតប្រធានាធិបតីរុស្ស៊ីលោក Medvedev ធ្លាប់ហៅ Poseidon ថាជាអាវុធនៃថ្ងៃវិនាសខណៈអ្នកសារព័ត៌មានរុស្ស៊ីមួយចំនួនបានអះអាងថាវាអាចមានសមត្ថភាពបំផ្លាញអង់គ្លេសទោះបីការអះអាងទាំងនេះមិនទាន់ត្រូវបានបញ្ជាក់ក៏ដោយអ្នកវិភាគយោធាចង្អុលបង្ហាញថាការប្រើប្រាស់អាវុធនុយក្លេអ៊ែរបែបនេះនៅតែអាចបង្កការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរដោយអាចធ្វើឲ្យទីក្រុងតាមតំបន់ឆ្នេររងការខូចខាតយ៉ាងខ្លាំងនិងបង្កការបំពុលទឹកនិងដីដោយសារវិទ្យុសកម្ម Poseidon អាចជាឧបករណ៍សម្រាប់សង្គ្រាមផ្លូវចិត្តលោក Richard Connolly អ្នកជំនាញយោធានិងជាសមាជិកសហការីនៃវិទ្យាស្ថានស្រាវជ្រាវយោធា RUSI បាននិយាយថាការដាក់បង្ហាញនាវាមុជទឹក Poseidon អាចជាផ្នែកមួយនៃយុទ្ធសាស្ត្រឃោសនានិងការគំរាមកំហែងរបស់រុស្ស៊ីជាជាងមានបំណងវាយប្រហារអង់គ្លេសពិតប្រាកដលោកបានពន្យល់ថាប្រសិនបើរុស្ស៊ីពិតជាប្រើ Poseidon ដើម្បីវាយប្រហារអង់គ្លេសនោះរុស្ស៊ីនឹងប្រឈមនឹងការឆ្លើយតបដោយកម្លាំងនុយក្លេអ៊ែររបស់អង់គ្លេសតាមរយៈប្រព័ន្ធ Trident លោកបានសង្កត់ធ្ងន់ថានេះជាមូលហេតុដែលរុស្ស៊ីទំនងជាមិនចង់ប្រើអាវុធបែបនេះទេព្រោះខ្លួនក៏នឹងត្រូវប្រឈមនឹងផលវិបាកយ៉ាងធ្ងន់ធ្ងរដែរលោក Connolly ក៏បានហៅ Poseidon ថាជាអាវុធពិសេសដោយសារតែវាត្រូវបានផលិតក្នុងចំនួនតិចទោះជាយ៉ាងណាការគំរាមកំហែងពីក្បាលគ្រាប់នុយក្លេអ៊ែររបស់វាអាចជំរុញឲ្យបណ្ដាប្រទេស NATO បង្កើនការចំណាយលើប្រព័ន្ធការពាររបស់ខ្លួនលោក Connolly បានព្រមានថាពិភពលោកកំពុងស្ថិតក្នុងគ្រោះថ្នាក់ហើយការបង្កើនភាពតានតឹងរវាងរុស្ស៊ីនិងលោកខាងលិចអាចនាំទៅរកការចំណាយធនធានយ៉ាងច្រើនដើម្បីទប់ស្កាត់ក្នុងករណីដែលសង្គ្រាមនុយក្លេអ៊ែរបានផ្ទុះឡើងសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះសន្យាថានឹងនាំមកនូវព័ត៌មានថ្មីៗនៅពេលក្រោយទៀត។